គិតត្រឹមដំណាច់ត្រីមាសទី2នៃឆ្នាំ2022នេះគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរសម្រេចបាន734%ហើយនៃគម្រោងដើមដែលគរងនឹងសម្រេចឲ្យបាន70%នៅដំណាច់ឆ្នាំ2022នេះបតាមរបាយការណ៍ក្នុងឱកាសដែលឯកឧត្តមទឹករ៉េតសម្រេចរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការតម្រង់ទិសសម្រាប់ការសាងសង់អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរ ដោយបានដឹកនាំសមាជិកសមាជិកាគណៈកម្មការចម្រុះចោះពីនិតការដ្ឋាននៃការសាងសង់អាកាសយានដ្ឋាននេះកាលពីថ្ងៃទី11ខែកក្កដាឆ្នាំ2022គម្រោងនៃការសាងសង់អាកាសយានដ្ឋានអន្តរជាតិស៊ីមរាបអង្គការនេះមានវត្តតនភាពការងារគួរឲ្យកត់សម្គាល់ដែលក្នុងនោះមានផ្នែកមួយចំនួនដូចជាអនុស្ថានីអាកាសនីស្ថានីយ៍ស្តុកប្រេងឥន្ធនៈអគារបញ្ជាផ្លូវហោះហើរគឺសម្រេចបានលើសពី70%ហើយ ចំណាយអាយផ្នែកសំខាន់សំខាន់ធំធំដូចជាស្ថានីយ៍អ្នកដំណើរនិងផ្លូវរថយន្តហោះកំពង់ផែមមេញឹកក្នុងការសាងសង់នឹងបានលេខចាញ់រូបរាងដល់ធំស្កឹមស្កៃហើយក្រុមហ៊ុននៃការសាងសង់អាកាសយានដ្ឋានអន្តរជាតិស៊ីមរៀមអង្គរនេះបានបដាញ្ញាចិត្តគឺសម្ raiz ឲ្យបាន50%នៃគម្រោងទាំងមូលនៅដំណាក់ត្រីមាសទី3និង70%នៅដំណាក់ឆ្នាំ2022ខាងមុខ គម្រោងនៃការសាងសង់អគារសិញ្ញនដ្ឋានអន្តរជាតិស៊ីមរៀមអង្គការនេះត្រូវបានចំណាយទឹកប្រាក់ប្រមាណជា880លានដុល្លារអាមេរិកដែលបានចាប់ផ្ដើមសាងសង់កាលពីអំឡុងខែមីនាឆ្នាំ2020ដោយចំណាយពេលវេលារយៈពេលប្រមាណជា3ឆ្នាំដើម្បីបញ្ចប់ការសាងសង់អគារសិញ្ញនដ្ឋានអន្តរជាតិថ្មីនេះនឹងคล้ายទៅជាអគារសិញ្ញនដ្ឋានដ៏ធំបំផុតពីអគារសិញ្ញនដ្ឋានអន្តរជាតិដែលជោគក្រុងតាក្មៅដែលកំពុងសាងសង់ជារៀងរាល់ថ្ងៃនេះ អកាសញ្ញនឋានអន្តរជាតិស៊ីមរៀបអង្គរនេះគឺមានចំងាយ51គីឡូម៉ែត្រពីទីប្រជុំជននៃខេត្តស៊ីមរៀបនិង40គីឡូម៉ែត្រពីរមណីយដ្ឋានអង្គរដែលគ្របដណ្តប់លើផ្ទៃដីប្រមាណជា700ហិកតា ដូច្នេះនេះគឺជាសមិទ្ធផលមួយដ៏សំខាន់របស់ប្រទេសកម្ពុជាក្នុងការទទួលជើងហោះហើរយន្តហោះធំធំដែលនឹងត្រូវចោះចតក្នុងប្រទេសកម្ពុជានាពេលខាងមុខជាពិសេសនៅពេលដែលប្រទេសកម្ពុជាក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ក្នុងឆ្នាំ2030និងក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់ក្នុងឆ្នាំ2050ខាងមុខហើយបច្ចុប្បន្នរាជរដ្ឋាភិបាលកម្ពុជាកំពុងតែស្របតាមគោលការណ៍ការសាងសង់អាកាសយានដ្ឋានអន្តរជាតិធំធំជាច្រើនជាក់ស្ដែងដូចជាអាកាសយានដ្ឋានអន្តរជាតិ ជាតិដីជូក្រុងតាក្មៅកំពុងតែសាងសង់ដមមេញឹកអាកាសយានដ្ឋានអន្តរជាតិក្រុងស៊ីមរៀបក៏កំពុងតែសម្ពោធការសាងសង់អាកាសយានដ្ឋានអន្តរជាតិដារាសាគរនៅក្នុងខេត្តកោះកុងគឺបានសាងសង់រួចរាល់ហើយដែលក្រុងនឹងដាក់ឲ្យដំណើរការនាពេលខាងមុខក្នុងនោះកម្ពុជាក៏មានគម្រោងក្នុងការកែលំអអាកាសយានដ្ឋានអន្តរជាតិនៅខេត្តបាត់ដំបងក៏ដូចជាគម្រោងក្នុងការសាងសង់អាកាសយានដ្ឋានអន្តរជាតិថ្មីនៅឯខេត្តមណ្ឌលគិរីផងដែរដូច្នេះទាំងអស់នេះគឺជាការរួមចំណែកយ៉ាងសំខាន់ក្នុងការទិទៀនការ អំពីនយោបាយថ្មីថ្មីក៏ដូចជាជំរុញវិស័យទេសចរអោយកាន់តែមានភាពល្អប្រសើរបន្ថែមទៀត